ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំមកបង្ហាញពីរបៀបឆែកមើលកិច្ចសន្យាការងាររបស់រោងចក្រនិងអាស័យដ្ឋាននិងកន្លែងស្នាក់នៅផ្សេងៗអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលទាំងអស់គ្នានៅក្នុងវីដេអូនេះបាទអញ្ចឹងជាដំបូងបងប្អូនទាំងអស់គ្នាគ្រាន់តែចូលទៅវេបសាយ EPS បងប្អូនមកដល់ផ្ទះនេះហើយបាទវាមានពីរផ្ទះបីផ្ទះអីចឹងបើសិនជាបងប្អូនឃើញដូចអាលើនេះបងប្អូនចុចទៅឬក៏បើឃើញច្រើនបងប្អូនចុចសាកមើលទៅបើឃើញអានេះបងប្អូនគ្រាន់តែចុចទៅផ្ទះផ្សេងមកបាទអញ្ចឹងឥឡូវខ្ញុំមកចុចអានេះហ្មងដើម្បីឲ្យអ្នកទាំងអស់គ្នាមើលបាទជាដំបូងបងប្អូនអាចដូរមកជាភាសាខ្មែរសិនដើម្បីឲ្យងាយស្រួលក្នុងការមើល បាទឥឡូវខ្ញុំដូរភាសាខ្មែររួចរាល់ហើយអញ្ចឹងមកដល់កន្លែងនេះបងប្អូនទាំងអស់គ្នាគ្រាន់តែចុចវាយ ID និងpassword បងប្អូនទាំងអស់គ្នាចូលទៅវានឹងបង្ហាញបងប្អូនទាំងអស់គ្នាហើយបាទបងប្អូនណាដែលមិនទាន់បានបង្កើត ID ឬក៏មិនទាន់ចេះបង្កើត ID បងប្អូនទាំងអស់គ្នាអាចចូលទៅមើលវីដេអូចាស់ៗរបស់ខ្ញុំបានបាទឥឡូវមកដល់កន្លែងនេះខ្ញុំនឹងវាយ ID បងប្អូនទាំងអស់គ្នាបាទវាយ ID ហើយខ្ញុំវាយ password របស់ខ្ញុំចូលបាទមកដល់ផ្ទះនេះនឹងចូលមកដល់កន្លែង account របស់បងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាអាចឆែកមើលដំណើរការបន្តប្រវេសន៍ផ្សេងៗដូចជានៅខាងក្រោមហ្នឹងបាទគឺវាបង្ហាញបែបនេះអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ឆែក កិច្ចសន្យាបងប្អូនទាំងអស់គ្នាគ្រាន់តែចុចកន្លែងព្រីននេះមកវានឹងបង្ហាញកិច្ចសន្យារបស់បងប្អូនទាំងអស់គ្នាមកហើយបាទដូចនេះខ្ញុំឆែករបស់ខ្ញុំវានឹងបង្ហាញកិច្ចសន្យារបស់ខ្ញុំបាទបងប្អូនអាចពិនិត្យមើលឬក៏ដោនឡូតឬក៏ព្រីនចេញបានឥឡូវខ្ញុំបង្រីកមើលដើម្បីឲ្យកាន់តែធំបាទកន្លែងនេះបងប្អូនអាចមើលទៅវាមាន បំរាប់នៅក្នុងមានតាំងឈ្មោះតកែមានឈ្មោះរោងចក្រផ្សេងៗមានម៉ោងការងារមានម៉ោងឈប់សម្រាកថ្ងៃឈប់សម្រាកនិងប្រាក់ខែប្រាក់ម៉ោងធ្វើការចាប់ពីម៉ោងម៉ានដល់ម៉ោងម៉ានបងប្អូនអាចមើលបាននៅក្នុងនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាចង់ឆែកមើលបន្ទប់ស្នាក់នៅរោងចក្រហើយចង់ឃើញរោងចក្រឬក៏អាស្រ័យស្ថានរោងចក្របងប្អូនទាំងអស់គ្នាអាចឆែកនៅក្នុងនេះបាន បាទកន្លែងនេះបើសិនជាបងប្អូនចុចមើលអត់ឃើញរូបទេបងប្អូនចុចកន្លែងលេខ1នេះសិនមកបងប្អូនចុចលេខ1ដែលខ្ញុំដាក់ឲ្យមើលហ្នឹងចុចលេខ1ហើយវានឹង refresh ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែអុសចុះក្រោមវិញមកបាទមកដល់កន្លែងនេះបងប្អូនអាចឆែកមើលរូបរោងចក្រឆែកមើលអាស្រ័យស្ថានរោងចក្រឬកន្លែងស្នាក់នៅបើសិនជាគេដាក់មកបងប្អូនអាចឆែកមើលបានឥឡូវបងប្អូនទាំងអស់គ្នាគ្រាន់តែចុច IMG នេះមកវានឹងបង្ហាញរូបរោងចក្ររបស់បងប្អូនទាំងអស់គ្នាហើយ បាទនេះគឺកន្លែង IMG ពីចុចទៅចេញរូមអញ្ចឹងបាទកន្លែងនេះគឺជាអាស្រ័យស្ថានរបស់រោងចក្រវា load នៅក្នុង map បាទវីដេអូមានតែប៉ុណ្ណឹងទេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះសូមកុំភ្លេចចុច like ឲ្យខ្ញុំម្នាក់មួយផងអរគុណច្រើនបាយបាយ